នៅព្រឹកបែបនេះខ្ញុំបានទទួលជួបជាមួយនឹងគណៈប្រតិភូធុរកិច្ចពីសហរដ្ឋអាមេរិកពីកាលីហ្វ័រញ៉ាដែលគាត់ចូលរួមនៅថ្ងៃទីនៅទីនេះដែរគោលដៅគឺដើម្បីបន្តទិញបញ្ជាទិញនៅអង្គការកម្ពុជានាំចេញទៅកម្មទៅអាមេរិកខ្ញុំនិយាយលេងជាមួយគាត់ថាកាលពី30ឆ្នាំមុនពេលដែលខ្ញុំទៅរៀននៅសហរដ្ឋអាមេរិកដើរចូលនៅក្នុងហាងអាស៊ីអត់ដែលមានផលិតផលខ្មែរទេទីនោះពេលនេះយើងអាចនិយាយដោយមោទនភាពថាយើងមានផលិតផលកសិកម្មជាច្រើនប្រភេទបាននាំចេញទៅក្រៅប្រទេសមិនមែនតែសហរដ្ឋអាមេរិកក៏មាននៅតាមបណ្ដាប្រទេសជាច្រើននៅអឺរ៉ុបហើយក្រៅពីផលិតផលកសិកម្មយើងក៏មានផលិតផលផ្សេងផ្សេងរាប់ទាំងសម្ភារបំពាក់វាយនភ័ណ្ឌកាតាបកាបូបគ្រឿងអលង្ការដែលផលិតនៅកម្ពុជាគ្រឿងបង្គុំអគ្គិសនីឧបករណ៍អគ្គិសនីហើយនេះគឺជាមោទនភាពធំរបស់កម្ពុជានៅក្នុង30ឆ្នាំនេះ